សួរពុកម៉ែអស់គ្នាថ្ងៃនេះខ្ញុំបាទលោកគ្រូជុំធម្មមកចែករំលែកមួយទៀតថាដើម្បីឲ្យលក់ដាច់តើវាមានកត្តាអីខ្លះព្រោះបងប្អូនចេះឆ្ងល់ខ្ញុំថាជួយដើម្បីលក់ដាច់ធ្វើធ្វើធ្វើម៉េចទៅធ្វើដើម្បីលក់ដាច់ធ្វើមានកត្តាអីខ្លះហើយនេះខ្ញុំមកចែករំលែកឲ្យបងប្អូនព្រោះបងប្អូនលក់មិនលក់អត់ដាច់ហើយនេះចង់ដឹងថាតើលក់ដាច់ត្រូវមានកត្តាអីខ្លះមកពីអីបានវាយើងលក់មិនដាច់ឥឡូវខ្ញុំចែករំលែកថាដើម្បីលក់ដាច់ត្រូវធ្វើម៉េចបងប្អូនណាដើម្បីលក់ឲ្យដាច់តើយើងមានអីខ្លះនឹងខ្លួនអញ្ចឹងណា តែប៉ុន្តែវាមានច្រើនចំណុចតែខ្ញុំយកតែ3 4ចំណុចទៅមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទេដើម្បីជាចំណេះដឹងបាទស្ដាប់ទៅបានប្រយោជន៍បងណាបាទដើម្បីបងប្អូនបានជានេះលក់ឲ្យដាច់កត្តាទី1បងប្អូនត្រូវជាគឺកត្តាខ្លួនឯងអញ្ចឹងបងណាបងប្អូនត្រូវតែជឿជាក់លើខ្លួនឯងដាច់ខាតបងប្អូនណាត្រូវតែជឿជាក់លើខ្លួនឯងបាទបងប្អូនលក់ដាច់អញ្ចឹងបងណាបាទនេះជាកត្តាទី1ដែលបងប្អូនត្រូវតែជឿជាក់លើខ្លួនឯងថាបងរបស់ហ្នឹងលទ្ធផលហ្នឹង ដីហ្នឹងផ្ទះហ្នឹងលទ្ធផលហ្នឹងបងប្អូនអាចលក់បានបាទណាអាចលក់បានណាបងប្អូនត្រូវជឿជាក់ខ្លួនឯងថាខ្ញុំអាចលក់បានចឹងណាទីមួយគឺជឿជាក់ខ្លួនឯងសិនបើជឿជាក់ខ្លួនឯងទេគឺលក់អត់ដាច់ទេអញ្ចឹងណាកត្តាទី2បាទកត្តាទី2តែសំខាន់បាទគឺជាកត្តាជឿជាក់លើផលិតផលបាទជឿជាក់លើផលិតផលហ្នឹងបងប្អូនណាទី1ជឿជាក់លើខ្លួនឯងទី2ជឿជាក់លើផលិតផលហ្នឹងជឿជាក់លើដីលើផ្ទះឬលើផលិតផលហ្នឹងមកឃើញទេ គឺបងប្អូនជឿជាក់លើលើឯងហើយជឿជាក់លើលើលទ្ធផលឯងហើយគឺបងប្អូនអាចលក់បានហើយអញ្ចឹងបងណាតែបើបងប្អូនក្នុងអារម្មណ៍បងប្អូនសូម្បីថាបងប្អូនលក់ផលិតផលហើយបងប្អូនសូម្បីផលិតផលបងប្អូនយកមកប្រើប្រាស់បងប្អូនយកមកប្រើប្រាស់ផងអញ្ចឹងលក់អត់បានទេបងប្អូនខ្វះជំនឿលើផលិតផលអញ្ចឹងបងណាឃើញទេបងនេះជាកត្តាសំខាន់អញ្ចឹងបងប្អូនត្រូវតែជឿលើផលិតផលដែលយើងលក់នឹងដាច់ខាតអញ្ចឹងបងណាតើបងប្អូនជឿជាក់លើខ្លួនឯងជឿលើលទ្ធផលកត្តាទី3គឺកត្តាក្រុមហ៊ុនអញ្ចឹងបងណាអញ្ចឹងបងប្អូនលក់អីមួយបងប្អូនទៅជឿជាក់លើក្រុមហ៊ុនអញ្ចឹងបងណាជឿជាក់លើក្រុមហ៊ុនអញ្ចឹងកត្តាក្រុមហ៊ុនគឺជាកត្តាសំខាន់បងប្អូនត្រូវជឿជាក់លើក្រុមហ៊ុនក្រុមហ៊ុនគឺជាក្រុមហ៊ុនពិតប្រាកដមិនបោកមិនប្រាស់ទេអញ្ចឹងបងណាបាទនេះជាកត្តាសំខាន់3 3ចំណុចហើយកត្តាមួយទៀតបាទគឺកត្តាអតិជនបាទគឺតម្រូវការរបស់អតិជនអញ្ចឹងបងណាកត្តាតម្រូវការរបស់អតិជនកាលណាអតិជនគាត់មានតម្រូវការលើផលិតផលហ្នឹងហើយឲ្យហើយគាត់នឹងអាចទិញអញ្ចឹងគាត់នឹងអាចទិញដែរអញ្ចឹងបងណាតែអតិជនទិញគឺគឺមកពីគាត់ជឿជាក់លើលើយើងដែរជឿជាក់លើយើងជឿជាក់លើផលិតផលនិងជឿជាក់លើក្រុមហ៊ុនហើយក៏ជឿជាក់ថាផលិតផលគាត់ទិញហ្នឹងគឺអាចដោះស្រាយបញ្ហាឲ្យគាត់បានអញ្ចឹងគាត់ទិញហើយអញ្ចឹងបងណាបាទសូមអរគុណ។